អ៊ីយ៉ូយដៃគូរបស់កលាករលូនបញ្ញាដែលនឹងត្រូវប៉ះគ្នាលើកទី2នៅប្រទេសបារាំងមានប្រវត្តិពិតជាមិនធម្មតាសុទ្ធតែជាជើងឯកអឺរ៉ុបថែមទៀតផងព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official ក្រោយឆ្លងកាត់ដំណាក់កាលទី1រួចមកម្ចាស់មេដាយមាស SEA Games លន់បញ្ញានឹងត្រូវប៉ះជើងខ្លាំងពិតប្រកបលំដាប់អឺរ៉ុបដែលមានឈ្មោះថា Elaine Dacci នៅថ្ងៃទី27ខែមិថុនាឆ្នាំ2024នៅទីក្រុងប៉ារីសនាប្រទេសបារាំងបន្តបើយើងនិយាយអំពីកីឡាករ Dacci រូគេតើបតែមានអាយុ20ឆ្នាំតែប៉ុណ្ណោះដែលរូគេធ្លាប់ប្រកួតបានចំនួន35ដងគឺឈ្នះទាំងអស់សូម្បីតែស្មើមួយដងក៏រូគេមិនធ្លាប់ផងដែរមួយទៀតរូគេក៏មានខ្សែក្រវ៉ាត់ជាច្រើនគ្រឿងក្នុង3ស្ថាប័នផ្សេងគ្នាក្នុងនោះខ្សែក្រវ៉ាត់ថ្នាក់ជាតិបារាំងចំនួន6ខ្សែនិងខ្សែក្រវ៉ាត់ជាជើងឯកអឺរ៉ុប GMGP និងខ្សែក្រវ៉ាត់ WBC អឺរ៉ុបថែមទៀតផងយ៉ាងណាមិញចំណែកឯកីឡាករលូនបញ្ញាយើងវិញក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះសម្រាប់ការឡើងប្រកួតគុនខ្មែររូបគេបានចាញ់តែម្ដងគត់គឺចាញ់កីឡាករឡាវចត្រាខណៈដែលការប្រកួតជាមួយនឹងដៃគូបរទេសរូបគេមិនធ្លាប់ចាញ់ទេគួររំលឹកឲ្យដឹងផងដែរថាដោយការពិធីទី2ខែមិថុនាឆ្នាំ2024កន្លងទៅលូនបញ្ញាបានប្រកួតឈ្នះកីឡាករបារាំងដែលមានឈ្មោះថាអូម៉ាបាធីលីឈ្នះដោយពិន្ទុនៅប្រទេសបារាំងហើយការប្រកួតនៅថ្ងៃទី27ខែមិថុនាឆ្នាំ2024ខាងមុខនេះគឺជាការប្រកួតលើកទី2របស់លូនបញ្ញាផងដែរដែលបានជួបជាមួយនឹងជើងឯកអឺរ៉ុបពិតមានកំណត់ត្រាមិនធ្លាប់ចាញ់ដូច្នេះយើងមានតែរង់ចាំមើលទាំងអស់គ្នាទេថាតើកីឡាករកម្ពុជារបស់យើងលូនបញ្ញាធ្វើបានល្អដល់កម្រិតណាហើយជាចុងក្រោយបងប្អូនមានពាក្យអ្វីជូនពរដល់កីឡាករលូនបញ្ញាដែរឬទេក្នុងការប្រកួតនាពេលខាងមុខនេះ